ុលាការផ្ដន់ទោសសកម្មជនគណៈបកប្រឆាំងលោកទុំប៊ុនថតដាក់ពន្ធនាគារ20ខែពីបទញុះញង់សហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីថាសភាអូស្ត្រាលីកំពុងតាមដានករណីបកកាន់អំណាចទៅពង្រីកបណ្ដាញនៅប្រទេសនេះបាទនាទីវិទ្យការអ្នកស្ដាប់វិទ្យុអសីស័យសម្រាប់នាទីនេះយើងនឹងជជែកអំពីសារៈប្រយោជន៍នៃច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញដែលបានចូលដៃចូលជើងក្នុងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាទរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានទាំងនេះពុស្ដាបាទលោកនាងកញ្ញាជាទីមេត្រីតុលាការក្រុងភ្នំពេញសម្រាប់ឃុំខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិលោកទុំប៊ុនថនដាក់ក្នុងពន្ធនាគារព្រៃសរតាមអំណាចសាលក្រមតុលាការក្រុងភ្នំពេញបាទក្រុមគ្រួសាររបស់សកម្មជនគណបក្សប្រឆាំងរូបនេះចាត់ទុកការសម្រេចរបស់តុលាការថាជារឿងអយុត្តិធម៌និងសូមទាមទារឲ្យតុលាការដោះលែងពួកគាត់ត្រឡប់មកវិញបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតបាទលោកនាងកញ្ញាជាទីមេត្រីតាក់ទងនឹងការស្នើច្បាប់ដាក់ទណ្ឌកម្មទៅលើរបបក្រុងភ្នំពេញវិញបាទរដ្ឋសភាអាមេរិកថ្មីៗនេះបានអនុម័តច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែនឬហៅថា HR 4686បាទដោយសម្លេងការអនុម័តនេះដោយសម្លេងគាំទ្រច្រើនលើសលប់ពីតំណាងរាស្ត្រពីគណៈបកទាំងពីរគឺគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យសមាជិកសភាអាមេរិកថាច្បាប់នេះនឹងឲ្យមន្ត្រីរបបហ៊ុនសែនសងថ្លៃបំផ្លាញសេរីភាពប្រជាពលរដ្ឋខ្មែរដោយដាក់ទណ្ឌកម្មទៅលើមន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញមានដូចជាមន្ត្រីយោធាមន្ត្រីសន្តិសុខផងនោះដែលបានចូលដៃចូលជើងនៅក្នុងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាបាទតើច្បាប់នេះមានសារៈសំខាន់យ៉ាងណាខ្លះហើយសម្រាប់ឥទ្ធិពលហើយច្បាប់នេះមានឥទ្ធិពលយ៉ាងដូចម្តេចទៅលើរបបឯកបក្សរបស់លោកហ៊ុនសែននោះបាទសូមអញ្ជើញអស់លោកនាងតាមដានរងចាំតាមដានចូលរួមទស្សនាការផ្សាយរបស់យើងនៅក្នុងនីតិវិទ្យាអ្នកស្រាប់អំពីបញ្ហានេះហើយយើងនឹងអញ្ជើញវាគ្មិនរបស់យើងដែលមានមន្ត្រីសិទ្ធិមនុស្សនិងតំណាងគណៈបញ្ញោបាយដែលពួកគាត់ទាំងពីរមានសកម្មភាពក្នុងការជួយជ្រោមជ្រែងឲ្យច្បាប់នេះលេចចេញជារូបរាងនោះនឹងចូលមកពិភាក្សាអំពីបញ្ហានេះនៅពេលបន្តិចទៀតនេះហើយបើលោកនាងមានបំណងចង់ចូលរួមនៅក្នុងនីតិវិទ្យាអ្នកស្ដាប់របស់វិទ្យុអេស៊ីសៃនៅពេលបន្តិចទៀតនេះសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment ដែលកំពុងផ្សាយផ្ទាល់នៅពេលនេះតាមរយៈ YouTube និង Facebook នោះយើងខ្ញុំនឹងហៅត្រឡប់ទៅលោកអ្នកវិញបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពជំងឺកូវីដវិញម្ដងបាទអ្នកស្លាប់ដោយសារតែជំងឺកូវីដ19បានកើនឡើងដល់ជាង 2,300 អ្នកហើយបន្ទាប់ពីអ្នកជំងឺចំនួន17អ្នកទៀតបានស្លាប់ក៏ប៉ុន្តែករណីឆ្លងថ្មីវិញស្រាប់តែបានធ្លាក់ចុះជាកំហុកនៅត្រឹមជាង200អ្នកនៅថ្ងៃដដែលនេះដោយយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលបាទការថយចុះករណីថ្មីនេះដែលពីជិត 1,000 អ្នកនៅក្នុងមួយថ្ងៃមកនៅត្រឹមជាង200អ្នកនេះគឺព្រោះតែក្រសួងសុខាភិបាលគិតតែលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ហៅថា PCR តែប៉ុណ្ណោះដោយក្រសួងមិនបានរាប់បញ្ចូលករណីពិនិត្យតាមឧបករណ៍តេស្តរហ័សហៅថា Rapid Test នោះទេបាទការផ្លាស់ប្ដូរនេះកើតមានឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានណែនាំទៅដល់អាជ្ញាធរគ្រប់រាជធានីខេត្តឲ្យផ្អាកធ្វើតេស្តតាមរយៈឧបករណ៍តេស្តរហ័សហៅថា Rapid Test នោះដើម្បីពិនិត្យរោគជំងឺ COVID-19 ព្រោះលោកយល់ថាវាមិនសូវមានប្រសិទ្ធភាពដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរមិនអាចរស់នៅជាមួយនឹងជំងឺ COVID នេះបានទោះបីជាមានការចាក់វ៉ាក់សាំងរួចហើយយ៉ាងណាក្ដីបាទវិទ្យុអស៊ីសេរីមិនទាន់អាចតាក់ទងរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអវ៉ាន់ឌិនដើម្បីសាកសួរអំពីរឿងនេះបន្ថែមបានទេនៅថ្ងៃទី1ខែតុលានេះបាទទោះយ៉ាងណាប្រជាពលរដ្ឋជាច្រើននាំគ្នាភ្ញាក់ផ្អើលនិងបានទៅចូលរួមបញ្ចេញមតិយោបល់នៅក្នុងទំព័រ Facebook របស់ក្រសួងសុខាភិបាលតាក់ទងនឹងករណីនេះបាទអ្នកខ្លះបានបញ្ចេញមតិនៅក្នុងនៃរីករាយដោយសារតែឃើញតួលេខបានថយចុះក៏ប៉ុន្តែអ្នកខ្លះទៀតបានសរសេរថានេះជារឿងគួរឲ្យព្រួយបារម្ភទៅវិញទេបាទពួកគាត់ថាតួលេខដែលក្រសួងសុខាភិបាលប្រកាសថាថយចុះនេះគឺมันបានរាប់បញ្ចូលអ្នកកើតជំងឺ COVID ដែលមិនទាន់ចេញរោគសញ្ញានិងអ្នកដែលទទួលផលវិជ្ជមានតាមរយៈឧបករណ៍តេស្តរហ័សនោះឡើយដ
ដូច្នេះចំនួនអ្នកឆ្លងជាក់ស្ដែងអាចនៅតែច្រើនដដែលពួកគាត់បន្ថែមថាការប្រកាសព័ត៌មានរបៀបនេះអាចនឹងធ្វើឲ្យប្រជាពលរដ្ឋលែងសូវមានការប្រុងប្រយ័ត្នដូចមុនបាទគិតត្រឹមព្រឹកថ្ងៃទី1ខែតុលានេះកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 110,000 អ្នកនៅក្នុងនោះអ្នកជាសះស្បើយមានជាងអ្នកជាសះស្បើយមានប្រមាណ 100,000 អ្នកបាទក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី30ខែកញ្ញាម្សិលមិញរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋបានជាង 99% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុប10លានអ្នកចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាការចាក់វ៉ាក់សាំងបានជាង3លាន4សែននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជិត4លាននាក់បាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងសកម្មជនគណៈបកប្រឆាំងវិញតុលាការក្រុងភ្នំពេញបានសម្រេចឃុំខ្លួនសកម្មជនគណៈបកសង្គ្រោះចិត្តលោកទុំប៊ុនថនក្នុងពន្ធនាគារព្រៃសរតាមអំណាចសាលក្រមរបស់តុលាការក្រុងភ្នំពេញបាទក្រុមគ្រួសាររបស់សកម្មជនគណៈបកប្រឆាំងរូបនេះចាត់ទុកការសម្រេចរបស់តុលាការថាជារឿងអយុត្តិធម៌និងទាមទារសូមឲ្យតុលាការដោះលែងពួកគាត់មកវិញបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះអញ្ញាធិបតេយ្យរបបលហ៊ុនសែនចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងលោកទុំបន្ថនដើម្បីអនុវត្តទោសនៅក្នុងពន្ធនាគារតុលាការបានផ្តន្ទាទោសលោកកំបាំងមុខកាលពីចុងឆ្នាំ2020ក្នុងពេលលោករស់នៅភៀសខ្លួននៅឯប្រទេសថៃអ្នកនាំពាក្យអัยការអមស្រីដំបងរដ្ឋាភិបាលភ្នំពេញលោកប្លង់សុផលប្រាប់ក្រុមអ្នកសារព័ត៌មានតាមបណ្ដាញសង្គម Telegram នៅថ្ងៃទី1តុលាថាសមត្ថកិច្ចបានចាប់ខ្លួនលោកទុំបន្ថនដោយសារមានដីកាបង្កប់ឲ្យចាប់ខ្លួនពីចៅក្រមជំនុំជម្រះនៅសាលាដំបងរដ្ឋាភិបាលភ្នំពេញលោកបញ្ជាក់ថាតុលាការបានផ្តន្ទាទោសកំបាំងមុខសកម្មជនគណបកប្រឆាំងរូបនេះឲ្យជាប់ពន្ធនាគារមួយឆ្នាំ8ខែពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមការដាក់ទោសទណ្ឌលើលោកទុំបន្ថននេះគឺជាប់ពាក្យពន់នឹងការផ្ញើសារតាមលោកសំរងស៊ីដែលអំពាវនាវឲ្យបរិវត្តផ្អាកសងបំណុលធនាគារបណ្ដោះអាសន្នរហូតដល់ស្ថានភាពជំងឺកូវីដធូរស្បើយនិងមានជីវភាពល្អប្រសើរឡើងវិញចាំសងធនាគារក្នុងសំណុំរឿងនេះចៅក្រមជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញលោករស់ពិសិដ្ឋក៏បានចេញសាលក្រមផ្ដន្ទាទោសកំបាំងមុខលោកសំរងស៊ីឲ្យជាប់ពន្ធនាគារ2ឆ្នាំហើយប្រតិជនបបន្ទិញជាប់ពន្ធនាគារ1ឆ្នាំ8ខែដោយលោកទុំបន្ថនដែរកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2020ទោះជាយ៉ាងណាប្រពន្ធរបស់លោកទុំបន្ថនគឺលោកស្រីសៀងលេងថ្លែងថាការផ្ដន្ទាទោសប្តីលោកស្រីនេះគឺជារឿងអយុត្តិធម៌ព្រោះអ្វីដែលគាត់បានធ្វើគឺដើម្បីផលប្រយោជន៍របស់ប្រជាពលរដ្ឋកម្ពុជាបានថាមានភាពអយុត្តិធម៌ចឹងណាបងគាត់ឲ្យមួយទៀតខ្ញុំស្រុកសូមស្នើសុំឲ្យរាជរដ្ឋាភិបាលហ្នឹងដោះលែងគាត់ឲ្យមានសេរីភាពឡើងវិញចឹងណាបងចារឿងហ្នឹងគឺថាគាត់ធ្វើអីហ្នឹងគឺដើម្បីប្រទេសជាតិចឹងណាបងហើយលោកទុំមន្តនគឺជាសមាជិកក្រុមប្រឹក្សាគណៈបកសង្គ្រោះជាតិនៅសង្កាត់ផ្សារដីពោ2រាជធានីភ្នំពេញសមត្ថកិច្ចបានស្ទាក់ចាប់ខ្លួនលោកនៅមុខផ្ទះក្នុងសង្កាត់ព្រៃសខណ្ឌដង្កោរាជធានីភ្នំពេញកាលពីល្ងាចថ្ងៃទី29កញ្ញាហើយបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារព្រៃសរនៅថ្ងៃទី30កញ្ញាការចាប់ខ្លួននេះកើតឡើងបន្ទាប់ពីលោកបានវិលត្រឡប់ពីប្រទេសថៃទៅរស់នៅជួបជុំគ្រួសារវិញរយៈពេល1ខែសកម្មជនគណបកប្រឆាំងរូបនេះក៏ធ្លាប់ជាប់ពន្ធនាគារជាង2ខែម្ដងរួចបង្ហើយកាលពីខែកញ្ញាឆ្នាំ2019ពាក់ព័ន្ធនឹងការទៅចូលរួមប្រជុំជាមួយលោកសំរងស៊ីនៅប្រទេសម៉ាឡេស៊ីកាលពីខែសីហាឆ្នាំ2019ចំណែកឯករណីមេឃុំជាប់ឆ្នោតគណៈបកសង្គ្រោះជាតិនៅឃុំបាត់រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុគឺលោកលាក់គៀនដែលសមត្ថកិច្ចចាប់ខ្លួនកាលពីល្ងាចថ្ងៃទី29កញ្ញាដែរនោះខាងក្រុមគ្រួសាររបស់លោកនៅមិនទាន់ដឹងថាសមត្ថកិច្ចយកលោកទៅទីណានោះឡើយគិតមកត្រឹមល្ងាចថ្ងៃទី1តុលាប្រពន្ធរបស់លោកលាក់គៀនគឺលោកស្រីអនចន្ទធូថ្លែងថាលោកស្រីកំពុងប្រយុទ្ធបរំពីប្តីជាខ្លាំងព្រោះសមត្ថកិច្ចពាក់ព័ន្ធទាំងអស់មិនបានជឿដំណឹងដល់ក្រុមគ្រួសារនោះទេបន្ទាប់ពីចាប់ខ្លួនប្តីពីផ្ទះបញ្ជូនទៅឃុំខ្លួនសួរចម្លើយនៅអគ្គស្នងការដ្ឋាននគរបាលជាតិហើយវាអត់ទាន់បានដំណឹងដែលចេញពីគាត់មកឡើយហ្នឹងណាបើអញ្ចឹងខាងនេះដឹងធ្វើអីចេញបើអត់ទាន់បានដំណឹងថាវាអីមួយដែលច្បាស់លាស់ណាចាអញ្ចឹងពងបុកពូពងងៅភ័យខ្វាយខ្វល់ដូចគ្នាទាំងអស់ឡើយហ្នឹងមានណាបាយទឹកអីទេវាដូចថាចាំទទួលព័ត៌មានពីខាងនោះមកវិញអញ្ចឹងទៅណាសមត្ថកិច្ចរាប់សិបនាក់ប្រដាប់ដោយកំភ្លើងបានសម្រុកចូលចាប់ខ្លួនលោកលាក់គៀនដល់ក្នុងផ្ទះរបស់លោកកាលពីល្ងាចថ្ងៃទី29កញ្ញាផ្ទុយពីដីការបស់តុលាការ
នៃការរបស់តុលាការចេញដោយព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកមុតតារាកាលពីថ្ងៃទី29កញ្ញាគ្រាន់តែបញ្ជាឲ្យលោកលាក់គៀនចូលបំភ្លឺពាក់ព័ន្ធនឹងការចាប់ប្រកាន់រឿងប្រើប្រាស់ឯកសារសាធារណៈក្លែងនិងផ្ដល់សេចក្តីប្រកាសដោយភូតកុហកឲ្យបានមុនថ្ងៃទី29តុលាខាងមុខនៅអង្គភាពជំនាញនៃអគ្គស្នងការដ្ឋានนครบาลជាតិវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យអគ្គស្នងការដ្ឋានนครบาลជាតិលោកឆាយកំខឿនដើម្បីសាកសួរអំពីការចាប់ខ្លួនលោកលាក់គៀននេះបានទេនៅថ្ងៃទី1តុលាចំពោះករណីលោកលាក់គៀននេះព្រះអញ្ញារងលោកផ្លងសផលអះអាងថារដ្ឋបាលអัยការនៅពំទានរកឃើញសំណុំរឿងនេះនៅឡើយទេទោះជាសមត្ថកិច្ចបានចាប់ខ្លួនគាត់ពីថ្ងៃមកហើយក្តីជុំវិញនឹងរឿងនេះនាយករងទទួលបន្ទុកផ្នែកក្លមមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាតាមផ្លូវច្បាប់គឺសមត្ថកិច្ចត្រូវផ្ដល់ដំណឹងជាលក្ខអំពីជនដែលត្រូវចាប់ខ្លួននោះដល់ក្រុមប្រឹក្សារបស់គាត់ដើម្បីកុំឲ្យពួកគេព្រួយបារម្ភចំណុចទាំងអស់នេះវាព្រោះវាជាសិទ្ធិរបស់ជនដែលត្រូវចាប់ខ្លួនហើយយ៉ាងជាសិទ្ធិរបស់ក្រុមគ្រួសារគេដែលគេត្រូវការដឹងអំពីសពទឹកនិងកន្លែងដែលត្រូវឃុំឬក៏ឃុំបណ្ដោះអាសន្នឬក៏ឃាត់ខ្លួនបណ្ដោះអាសន្នរបស់ពួកគេហើយបើសិនជាយកទៅមិនមានដំណឹងហ្នឹងគឺធ្វើឲ្យក្រុមគ្រួសារគេមានការព្រួយបារម្ភតែជារឿងមួយដែលប៉ះពាល់ទៅដល់សិទ្ធិដែលត្រូវបានទទួលដំណឹងអំពីក្រុមគ្រួសារគេទៀតបាទហើយតើតើនឹងការចាប់នេះខ្ញុំនៅតែគិតដល់ថាការចាប់ពួកគាត់នឹងជួននឹងកលតិសាដែលអ្នកនយោបាយផ្សោសម្ដីដាក់គ្នានឹងហើយសកម្មភាពរបស់មេដឹកនាំអតីតគណៈបព្វឆាំងនៅខាងក្រៅនឹងគូសំផងណាបាទអញ្ចឹងហើយសັບតែមានការចាប់ខ្លួននឹងគឺគេមើលឃើញថាវាអាចតាក់ទងនឹងនយោបាយមកទល់ពេលនេះអាជ្ញាធររបបលោកហ៊ុនសែនបានចាប់ខ្លួនសកម្មជនគណៈបកនយោបាយសកម្មជនសិទ្ធិមនុស្សសង្គមនិងបរិស្ថានជិត90នាក់ហើយដាក់ក្នុងពន្ធនាគារដោយពួកគេភ័យច្រើនជាប់ចោតពីបទញុះញង់និងរួមគំនិតក្បត់ក្រុមអង្គការជាតិអន្តរជាតិរួមទាំងក្រុមប្រទេសប្រជាធិបតេយ្យធំធំថ្កោលទោសជាបន្តបន្ទាប់ថាការចាប់ឃុំខ្លួនទាំងនេះធ្វើឡើងដោយគ្មានមូលដ្ឋានច្បាប់និងទាមទារឲ្យរបបលហ៊ុនសែនដោះលែងពួកគេវិញជាបន្ទាន់ដើម្បីបញ្ជាការដាក់ទណ្ឌកម្មបន្ថែមទៀតពីសហគមន៍អន្តរជាតិខ្ញុំទីនសាការីយ៉ាអសិលសរីប្រធានីវ៉ាស៊ីនតោនបាទលោកដេនៀងកញ្ញាជាទីមេត្រីលោកដេនៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសិលសរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទមកដល់ពេលនេះសេចក្តីព្រៀងច្បាប់ហៅថា HR 4686ដែលជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរនិងអ្នកប្រជាធិបតេយ្យនោះទើបតែបានឆ្លងកាត់កងពន្ធទី1ឬដំណាក់កាលទី1ទេនៅសល់2ដំណាក់កាលទៀតគឺត្រូវឆ្លងទៅព្រឹទ្ធសភានិងប្រធានាធិបតីសហរដ្ឋអាមេរិកបាទដំណាក់កាល2ទៀតនេះតើនឹងត្រូវឆ្លងឧបសគ្គអ្វីខ្លះហើយតើគេនឹងអាចឆ្លងផុតកងពន្ធទី3ឬក៏ដំណាក់កាលចុងក្រោយនោះដែរឬអត់បាទម្យ៉ាងមួយទៀតច្បាប់នេះក៏មានគោលដៅសំខាន់ស្រោចស្រង់ប្រជាធិបតេយ្យឲ្យរស់ឡើងវិញហើយតើច្បាប់នេះនឹងជួយស្រោចស្រង់ប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានេះដោយរបៀបណាបាទនៅពេលខាងមុខនេះនៅក្រៅនីតិវិទ្យាអ្នកស្ដាប់វិទ្យុអស៊ីសេរីយើងនឹងអញ្ជើញអ្នកវិភាគបញ្ហានយោបាយនៅសង្គមនៅកម្ពុជាឡើងបកស្រាយនិងវិភាគជុំវិញបញ្ហានេះជូនលោកនាងសូមអញ្ជើញលោកនាងរងចាំស្ដាប់កិច្ចសម្ភាសន៍នេះកុំបីខានបាទសូមអរគុណបាទនៅពេលជាមួយគ្នានេះដែរវិទ្យុអស៊ីសេរីនឹងផ្សាយដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube តាមរយៈរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្របាទនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកនាយកកញ្ញាជាទីមេត្រីក្រមគ្រួសារមន្ត្រីគណៈបកប្រឆាំងដែលកំពុងជាប់ឃុំបានផ្អាកការតវ៉ាដាក់ញត្តិនៅថ្ងៃសុក្រសប្តាហ៍នេះដោយសារតែពួកគាត់មួយចំនួនរវល់ទៅស្រុកកំណើតនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនិងកាន់បិណ្ឌបាទតំណាងក្រមស្ត្រីថ្ងៃសុក្រគឺលោកស្រីព្រំចន្ទាប្រាប់បទសុអសិស្រីនៅថ្ងៃទី1ខែតុលានេះថាពួកលោកស្រីនឹងប្រមូលផ្ដុំគ្នាតវ៉ានិងដាក់ញត្តិតាមស្ថានទូតប្រទេសប្រជាធិបតេយ្យបន្តទៀតនៅក្រោយពិធីបុណ្យភ្ជុំបិណ្ឌបាទលោកស្រីបញ្ជាក់ថាទោះបីជាការតវ៉ាកន្លងមកមិនទាន់មានដំណោះស្រាយយ៉ាងណាក៏ដោយក៏ពួកលោកស្រីមិនបោះបង់ចោលសកម្មភាពនេះដែរពីព្រោះពលរដ្ឋស្រីធ្វើនេះដើម្បីជួយរកយុត្តិធម៌ជូនក្រុមគ្រួសារដែលកំពុងជាប់ឃុំខ្លួនដោយអយុត្តិធម៌
បើយើងមិនប្រឹងដើរមិនប្រឹងធ្វើខ្លួនយើងមិនប្រឹងលើខ្លួនយើងចឹងអត់មានអ្នកមកជួយយើងបានក្រៅពីខ្លួនយើងអញ្ចឹងដល់ពេលយើងប្រឹងបានអន្តរជាតិនិងជាតិបន្តគាត់ឃើញយើងអញ្ចឹងទើបគាត់ជួយយើងតាមក្រោយបានចា៎បាទនៅក្នុងរយៈពេលជាច្រើនខែកន្លងមកនេះក្រមគរសាមន្ត្រីគណៈបកប្រឆាំងដែលកំពុងជាប់ឃុំបានប្រមូលផ្ដុំគ្នាស្ទើររៀងរាល់សប្តាហ៍ដើម្បីតវ៉ាដាក់ញត្តិនៅតាមស្ថានទូតប្រទេសប្រជាធិបតេយ្យនិងនៅមុខតុលាការក្រុងភ្នំពេញបាទពួកគាត់ធ្វើសកម្មភាពបែបនេះដើម្បីស្នើសុំកិច្ចអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធនិងសហគមន៍អន្តរជាតិដើម្បីឲ្យអាជ្ញាធរដោះលែងគ្រោះសាររបស់ពួកគាត់ឲ្យមានសេរីភាពឡើងវិញបាទទោះយ៉ាងណាក្តីការប្រមូលផ្ដុំដោយសន្តិវិធីរបស់ពួកគាត់តែងតែរងការរំខានយាយីនិងប្រើអំពើហិង្សាពីសំណាក់អាជ្ញាធរនិងកងសន្តិសុខសាលារាជធានីភ្នំពេញក្រោមហេតុផលការពីសណ្ដាប់ធ្នាប់សាធារណៈបាទក៏ប៉ុន្តែក្រុមអ្នកតវ៉ានៅមន្ទីរសិទ្ធិមនុស្សចាត់ទុកទង្វើរបស់ក្រុមអាជ្ញាធរបែបនេះថាជាការរំលោភសិទ្ធិមនុស្សនិងបំពានច្បាប់ធ្ងន់ធ្ងរដែលត្រូវតែប្រឈមមុខនិងទោសទណ្ឌតាមផ្លូវច្បាប់បាទចំណែកគណៈបកប្រឆាំងនិងបាទសំទុះចំណែកគណៈបកកណ្ដាលអំណាចដែលកំពុងពង្រីកអំណាចពង្រីកបណ្ដាញរបស់ខ្លួននៅតាមប្រទេសមួយចំនួនទៀតនោះយើងមានសេចក្តីរាយការណ៍មួយពាក់ព័ន្ធនឹងសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីបានឲ្យដឹងថាគណៈកម្មការជំនាញនៃរដ្ឋសភាអូស្ត្រាលីកំពុងតាមដានករណីគណៈបកប្រជាជនកម្ពុជាទៅពង្រីកបណ្ដាញនៅប្រទេសអូស្ត្រាលីដែលបានធ្វើឲ្យខ្មែរនៅប្រទេសនេះបែកបាក់សាមគ្គីគ្នាបាទទោះយ៉ាងណាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចមិនជឿថាអាញាធរអូស្ត្រាលីស្ដាប់តាមការចោទប្រកាន់របស់ក្រមពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីដែលមន្ត្រីនេះចាត់ទុកថាជាក្រមដែលមានគំនិតចង្អៀតចង្អល់ផ្នែកនយោបាយនោះបាទពីរដ្ឋធានី Washington អ្នកស្រីខែសំណងរាយការណ៍ជុំវិញព័ត៌មាននេះសហគមន៍ខ្មែរនៅអូស្ត្រាលីឯដឹងថាករណីគណៈបកប្រជាជនកម្ពុជាទៅពង្រីកបណ្ដាញនៅប្រទេសអូស្ត្រាលីកំពុងធ្វើឲ្យខ្លាយទៅជារឿងចាប់អារម្មណ៍ពីសំណាក់សមាជិកសភាអូស្ត្រាលីនិងគណៈកម្មការរដ្ឋសភាប្រទេសនេះរហូតមានការអញ្ជើញតំណាងពលរដ្ឋខ្មែរនៅប្រទេសនេះចូលបំភ្លឺនៅក្នុងសភាអូស្ត្រាលីថែមទៀតផងអតីតជាវាយក្រុងដិនដនុងដើមកំណើតខ្មែរនិងជាប្រធានសមាគមខ្មែរនៅអូស្ត្រាលីលោកជាយូហនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី1ខែតុលាថាកាលពីពេលថ្មីៗនេះគណៈកម្មការអន្តោប្រវេសន៍នៃរដ្ឋសភាអូស្ត្រាលីបានកោះអញ្ជើញតំណាងពលរដ្ឋខ្មែររស់នៅតាមរដ្ឋនានានិងសមាជិកសភាអូស្ត្រាលីដើមកំណើតខ្មែរឡើងថ្លែងពីការចង់បាននៃការធ្វើច្បាប់ដាក់ទណ្ឌកម្មមេដឹកនាំកម្ពុជាដែលរំលោភសិទ្ធិមនុស្សនិងករណីគណៈបកប្រជាជនកម្ពុជាធ្វើឲ្យមានការបែកបាក់សាមគ្គីរវាងពលរដ្ឋអូស្ត្រាលីដើមកំណើតខ្មែរនៅប្រទេសនេះលោកឲ្យដឹងទៀតថាករណីបកកណ្ដាលអំណាចពង្រីកបណ្ដាញនៅប្រទេសនេះគណៈកម្មការសភាអូស្ត្រាលីបានសួរនាំតំណាងសហគមន៍ខ្មែរច្រើនលើរឿងនេះលោកបន្តទៀតថាក្រោយស្ដាប់កង្វល់របស់តំណាងពលរដ្ឋខ្មែរបែបនេះគណៈកម្មការអន្តោប្រវេសន៍នៃរដ្ឋសភាអូស្ត្រាលីនិងសមាជិកសភាក្នុងតំបន់របស់លោកមានការចាប់អារម្មណ៍និងសន្យាថានឹងលើកយកបញ្ហានេះជាចែកបន្តនៅក្នុងកិច្ចប្រជុំសភាខ្ញុំសង្ឃឹមថាប្រហែលជាគេនឹងមើលហើយនឹងគេនឹងគិតគូរពីរឿងហ្នឹងណាពីព្រោះអីយើងទាំងអស់គ្នាដែលយើងអ្នកដេញតវ៉ាហ្នឹងគឺដូចជាយើងហ្នឹងនិយាយមកវាប្រហាក់ប្រហែលគ្នាគឺខ្លាចណាស់ក៏មានដែរហើយរហូតទៅដល់ខាងCPP ហ្នឹងគេចែកជាតំបន់ទៀតស្រដៀងគ្នានេះដែរអតីតសមាជិកសភាអូស្ត្រាលីដើមកំណើតខ្មែរលោកហុងលីមដែលបានចូលរួមបំភ្លឺក្នុងកិច្ចប្រជុំនោះដែរមានប្រសាសន៍ថាសមាជិកសភាអូស្ត្រាលីមានការងឿងឆ្ងល់ហើយអ្វីគណៈបកប្រជាជនកម្ពុជានាំគ្នាពង្រីកបណ្ដាញនិងពង្រឹងបកនៅប្រទេសនេះប៉ុន្តែបែរជាមិនអនុញ្ញាតឲ្យខ្មែរអូស្ត្រាលីនិងខ្មែរនៅក្រៅប្រទេសផ្សេងទៀតអាចចូលរួមការបោះឆ្នោតបានលោកឲ្យដឹងទៀតថាប្រសិនបើមន្ត្រីអូស្ត្រាលីរកឃើញថាការធ្វើសកម្មភាពរបស់គណៈបកប្រជាជនកម្ពុជាអាញាធរអូស្ត្រាលីនឹងកោះហៅតំណាងគណៈបកប្រជាជនកម្ពុជានៅក្នុងប្រទេសអូស្ត្រាលីមកសាកសួរនិងអាចមានវិធានការតាមផ្លូវច្បាប់យើងវាឆ្ងល់ហើយដូចបានពីវិជាថាពូនចុះពូនឡើងយ៉ាងច្រើនយ៉ាងចឹងហើយនាំឲ្យរដ្ឋាភិបាលគេចាប់ដើមថាមានការយកចិត្តដាក់ថាតើខៃលោកគេមានធ្វើអីចានជាងនឹងកែលពីឡាំកែលខានឡាមោតទេពួកគាត់ចូលតាមនៅសំខាន់សំខាន់ហើយមកចោលការងារសហគមន៍ខ្មែរនៅអូស្ត្រាលីរកឃើញថាកូនប្រុសលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតបានចាត់តាំងមន្ត្រីជាន់ខ្ពស់របស់ខ្លួនស្ទើរគ្រប់ផ្នែកឲ្យទៅពង្រឹងបាក់នៅប្រទេសអូស្ត្រាលីនិងនូវែលសេឡង់ក្នុងតំបន់ដែលមានខ្មែររស់នៅច្រើនចំនួន9តំបន់ផ្សេងផ្សេងគ្នាអ្នកអនុវត្តផែនការដឹកនាំផ្ទាល់ជាមនុស្សចំណិតរបស់លោកហ៊ុនម៉ាណែតគឺរដ្ឋលេខាធិការក្រសួងយុតិធម៌លោកកឹមសន្តិភាព
ប្រពន្ធដាល់ឲ្យដឹងថាយុទ្ធសាស្ត្រនេះដើម្បីតាក់ទាញទិញទឹកចិត្តខ្មែររស់នៅក្រៅប្រទេសឲ្យងាកមកគាំទ្រគណៈបកប្រជាជនកម្ពុជាជាថ្នូរទៅនឹងការផ្ដល់ភាពងាយស្រួលមករកស៊ីនៅកម្ពុជាផ្ដល់លុយកាក់និងការទទួលបានផលប្រយោជន៍ជាច្រើនទៀតតាក់ទងករណីនេះវត្តឈូអសីស្រីមិនអាចសុំការឆ្លើយតបពីលោកហ៊ុនម៉ាណែតបានទេនៅថ្ងៃទី1ខែតុលាចំណែកលោកកឹមសន្តិភាពនៅពេលលើឋានៈរាយការណ៍ព័ត៌មានវត្តឈូអសីស្រីលោកបានចុចបិទទូរស័ព្ទទោះជាយ៉ាងណាកន្លងមកលោកកឹមសន្តិភាពធ្លាប់សរសេរនៅលើ Facebook របស់លោកថាប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីនិងនូវែលសេឡង់គ្មានការបែកបាក់ទេលោកលើកឡើងទៀតថាលោកទុកពេលវេលាដើម្បីជួយដោះស្រាយសំណុំពររបស់ប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីនិងនូវែលសេឡង់ប្រសើរជាងនិយាយជាមួយវិទ្យុអាស៊ីសេរីទោះជាលោកកឹមសន្តិភាពលើកឡើងបែបនេះប៉ុន្តែសកម្មជនគណៈបកសង្គ្រោះជាតិនៅប្រទេសអូស្ត្រាលីដែលតាមដានដំណើររឿងនេះដែរលោកខៀវតារាយល់ថាការធ្វើសកម្មភាពរបស់គណៈបកប្រជាជនកម្ពុជានៅប្រទេសអូស្ត្រាលីអាចបង្កផលប៉ះពាល់ដល់ប្រទេសអូស្ត្រាលីទើបសភាអូស្ត្រាលីមានការចាប់អារម្មណ៍សកម្មជនបកប្រឆាំងរូបនេះលើកឡើងថាសកម្មភាពទាំងនេះលើសពីការស្វែងរកការគាំទ្រនៅក្រៅប្រទេសប៉ុន្តែបានធ្វើឲ្យរើសអើងនយោបាយនិងការបែកបាក់ខ្មែរនៅប្រទេសនេះសម្ដីលោកហ៊ុនសែនគាត់លើកថាគាត់នឹងតាមវាយដល់ប្រទេសរៀងកាលឆ្នាំ2018ណាយើងដឹងថាសម្ដីគាត់មិនអាចមកតាមវាយដល់មកដល់អូស្ត្រាលីក្នុងនាមគាត់ផ្ទាល់ប៉ុន្តែគាត់នឹងប្រើអាចប្រើបណ្ដាញរបស់គាត់យើងគាត់ដឹងថាបណ្ដាញគាត់នៅណាខ្លះដូចអ្វីដែលសាច់រឿងដែលកំពុងកើតឡើងនៅប្រទេសកម្ពុជាអញ្ចឹងឆ្លើយតបករណីនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងថាបើក្រុមលោកកឹមសន្តិភាពធ្វើសកម្មភាពនយោបាយនៅប្រទេសអូស្ត្រាលីខុសពីច្បាប់ប្រទេសនេះនោះសមាជិកអូស្ត្រាលីនឹងមានវិធានការលើក្រុមការងារនេះអ្នកនាំពាក្យរូបនេះនៅតែចោទប្រកាន់ថាអ្វីដែលក្រុមសហគមន៍ខ្មែរចោទប្រកាន់គណៈបកកាន់អំណាចធ្វើឲ្យខ្មែរនៅអូស្ត្រាលីបែកបាក់គឺជាការរើសអើងផ្នែកនយោបាយខ្ញុំអត់ទេទុកមុនទេបើសិនណាជាក្រុមការងារឯដំគឹមសភាទៅធ្វើមិនត្រឹមត្រូវអាហ្នឹងអាជ្ញាធរគេមិនមែនតែត្រឹមសភាទេទៅរដ្ឋាភិបាលអូស្ត្រាលីគេនឹងមានប្រតិកម្មហើយជាពិសេសទូតអូស្ត្រាលីនៅភ្នំពេញហ្នឹងប្រកាសជាគេមានប្រតិកម្មមិនល្អហើយក៏ប៉ុន្តែវាអត់មានលោកជាយូហានរំពឹងថារដ្ឋសភាអូស្ត្រាលីនឹងលើកយកករណីនេះទៅជជែកដេញដោលនៅក្នុងកិច្ចប្រជុំសភាពេញអង្គហើយនឹងបញ្ជូនទៅព្រឹទ្ធសភានិងចុងក្រោយបញ្ជូនទៅរដ្ឋាភិបាលកាលពីខែកក្កដារដ្ឋាភិបាលអូស្ត្រាលីកំពុងរៀបចំកែប្រែច្បាប់ដើម្បីដាក់ទណ្ឌកម្មជនទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងអំពើទុច្ចរិតនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរច្បាប់នេះធ្វើឲ្យអូស្ត្រាលីមានសមត្ថភាពដាក់ទណ្ឌកម្មហិរញ្ញវត្ថុនិងហាមឃាត់បុគ្គលនិងអង្គភាពទាំងឡាយណាដែលជាប់ពាក់ព័ន្ធទៅនឹងអំពើឧក្រិដ្ឋនិងទុច្ចរិតទាំងអស់មិនឲ្យជាន់ទឹកដីអូស្ត្រាលីទោះជានោះប្រព្រឹត្តបទល្មើសនៅទីណាក៏ដោយចា៎នាងខ្ញុំខែសុណងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទពាក់ព័ន្ធនឹងការថែរក្សាផ្លូវថ្នល់វិញម្ដងបាទក្រសួងសាធារណការនិងដឹកជញ្ជូនបដិញ្ញារឹតបន្តឹងការអនុវត្តច្បាប់ចំពោះអ្នកដឹកលើសទម្ងន់កំណត់ដើម្បីថែរក្សាផ្លូវថ្នល់ឲ្យបានល្អបាទក៏ប៉ុន្តែមន្ត្រីសង្គមស៊ីវិលមិនទាន់ជឿលើការអះអាងនេះទេព្រោះមានរឿងអាស្រូវជាច្រើនដែលមន្ត្រីជំនាញទទួលផលប្រយោជន៍ពីម្ចាស់យានយន្តដឹកលើសទម្ងន់ជាថ្នូរនឹងការមិនអនុវត្តច្បាប់បាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅព្រឹកស្អែកបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីការផ្សាយព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូនដល់ខ្ញុំបាទសេចក្តីបណ្ឌិតនៅពេលនេះសូមចប់តែប៉ុណ្ណេះហើយជាបន្តនេះសូមអញ្ជើញអស់លោករនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់របស់វិទ្យុអាស៊ីសេរីបាទលោករនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះគឺជានាទីវេទិកាអ្នកស្ដាប់របស់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់ With You Azizi Serai បាទលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកនាងកញ្ញាជាថ្មីម្ដងទៀតនៅក្នុងនាទីវេទិកាអ្នកស្ដាប់របស់ With You Azizi Serai បាទសម្រាប់កិច្ចពិភាក្សាសម្រាប់រដូវនេះនៅក្នុងរដូវនេះយើងនឹងពិភាក្សាអំពីច្បាប់សេចក្តីស្នើច្បាប់ស្ដីអំពីលទ្ធិប្រជាធិបតេយ្យ2021ឬហៅថា HR 4686បាទ
តើច្បាប់នេះវាមានសារៈសំខាន់យ៉ាងណាចំពោះប្រទេសកម្ពុជាចំពោះប្រជាពលរដ្ឋកម្ពុជានោះបាទរដ្ឋសភាអាមេរិកថ្មីថ្មីនេះបានអនុម័តច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែនហៅថា HR 4686ដោយសម្លេងគាំទ្រច្រើនលើសលប់ពីសំណាក់តំណាងរាស្ត្រទាំងពីរគណៈបកគឺគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋបាទសមាជិកសភាអាមេរិកថាច្បាប់នេះនឹងនាំឲ្យមន្ត្រីលោកហ៊ុនសែនសងថ្លៃបំផ្លាញសេរីភាពប្រជាពលរដ្ឋខ្មែរដោយដាក់ទណ្ឌកម្មទៅលើមន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញមានដូចជាមន្ត្រីយោធាមន្ត្រីសន្តិសុខផងដែលបានចូលដៃក្នុងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យបាទទណ្ឌកម្មទាំងនោះរួមមានដូចជាការបង្កកទ្រព្យសម្បត្តិរបស់បុគ្គលទាំងនោះដែលមាននៅសហរដ្ឋអាមេរិកបិទជីបចរនៃប្រតិបត្តិការហិរញ្ញវត្ថុជាមួយនឹងអាមេរិករបស់បុគ្គលនិងក្រុមហ៊ុនរបស់បុគ្គលទាំងនោះនឹងបិទទិដ្ឋាការមិនឲ្យចូលក្នុងទឹកដីអាមេរិកជាដើមបាទតើក្រៅពីនេះតើច្បាប់នេះមានសារៈប្រយោជន៍យ៉ាងណាខ្លះទៀតសម្រាប់ប្រទេសកម្ពុជាហើយនឹងមានឥទ្ធិពលយ៉ាងដូចម្ដេចទៅលើរបបឯកបៈរបស់លោកហ៊ុនសែននោះបាទយើងនឹងអញ្ជើញតំណាងគណៈបកនយោបាយដែលនៅក្នុងសហរដ្ឋអាមេរិកនេះមានលោកមាសជាហើយនឹងមន្ត្រីសង្គមស៊ីវិលដែលមានលោកយ៉ប់កឹមទឹងលោកគឺជាប្រធានសមាគមខ្មែរអាមេរិកដើម្បីសិទ្ធិមនុស្សហៅថាការ៉ាត់ដែលលោកទាំងពីរតែងតែមានការជ្រុំជ្រែងយ៉ាងពេញទំហឹងក្នុងការជំរុញឲ្យលេចចេញនៅច្បាប់ប្រជាធិបតេយ្យឆ្នាំ2021ឬហៅថា HR 4686នេះហើយនឹងមានការជំរុញផ្សេងៗទៀតដើម្បីឲ្យការអនុវត្តច្បាប់នេះមានប្រសិទ្ធភាពទៅលើប្រទេសកម្ពុជាដែលគ្រប់គ្នាមើលឃើញថាកំពុងតែជួបវិបត្តិនយោបាយនិងកំពុងតែមានការធ្លាក់ចុះដុនដាបខ្លាំងនៃសេរីភាពនិងប្រជាធិបតេយ្យបាទឥឡូវនេះយើងបានឃើញវិលក្មិនយើងទាំងពីររូបបង្ហាញមុខនៅលើកញ្ចក់ផ្សាយផ្ទាល់របស់វិទ្យុអេស៊ីរីក្នុងរាត្រីនេះហើយខ្ញុំបាទសូមជម្រាបសួរលោកយ៉ប់កំតឹងពីចម្ងាយនិងលោកមាសជាផងបាទបាទវាសួរលោកបាទលោកយ៉ាប់កំតឹងឬខ្ញុំទេបាទបាទខ្ញុំលើបាទសម្រាប់សួរបាទបាទជំរាបសួរបាទបងអរគុណនៅក្នុងសេចក្តីស្នើច្បាប់ស្ដីពីលទ្ធិប្រជាធិបតេយ្យឆ្នាំ2021ឬក៏ហៅថា HR 4686នេះឃើញមានសេចក្តីរាយការណ៍ជាច្រើនណាស់ដែលមានការជុំជ្រែងយ៉ាងពេញទំហឹងពីពលរដ្ឋខ្មែរនៅក្នុងសហរដ្ឋអាមេរិកនេះនិងនៅតំបន់ផ្សេងៗទៀតដើម្បីឲ្យលេចចេញជារូបរាងឡើងហើយលោកទាំងពីរបានជ្រាបហើយខ្ញុំបានក៏បានប្រាប់ខាងពីខាងដើមផ្លាស់ដែរអញ្ចឹងថាច្បាប់នេះមានការអនុវត្តនឹងគឺថាមានការសម្រេចនឹងនៅដំណាក់កាលទី1បានលឿនជាងសពដងជាងច្បាប់ផ្សេងផ្សេងទៀតហើយឲ្យប្រសិទ្ធភាពនៃការច្បាប់នេះក៏មានការដាក់លក្ខខណ្ឌយ៉ាងជាក់លាក់ទៅលើមន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញហើយនឹងចង់ឲ្យមានការស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សហើយមានលក្ខខណ្ឌមួយចំនួនទៀតនោះគឺថាកំណត់ថាធ្វើយ៉ាងម៉េចឲ្យគណៈបកប្រឆាំងនឹងមានឱកាសបានចូលទៅរៀបចំការបោះឆ្នោតឡើងវិញដោយសេរីនិងយុត្តិធម៌ដូចជាមិនឲ្យមានការហាមឃាត់ការវល់ត្រឡប់មានការរារាំងការវល់ត្រឡប់ទៅក្នុងមិត្តប្រទេសវិញរបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរាំងស៊ីនិងទីមទាចង់ឲ្យមានលោកកម្មសខាប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងតែនៅក្នុងប្រទេសនោះមានសិទ្ធិសេរីភាពចេញធ្វើនយោបាយឡើងវិញហើយបានចូលរួមនៅក្នុងការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវប្រកបដោយភាពយុត្តិធម៌នោះចង់ដឹងពីលោកទាំងពីរតើការជ្រុំជ្រែងបង្កើតឲ្យចេញជារូបរាងនៃច្បាប់នេះឡើងមកនោះតើធ្វើសកម្មភាពអ្វីខ្លះហើយមានគោបំណងគោដៅយ៉ាងម៉េចបានជាមានកម្រិតផ្ដួចផ្ដើមធ្វើឲ្យការកសាងច្បាប់នេះចេញជារូបរាងនោះបាទតំបូងនេះសូមជូនទៅលោកយ៉ប់កំតឹងដែលជាប្រធានសមាគមខ្មែរអាមេរិកដើម្បីសិទ្ធិមនុស្សនៅនឹងប្រជាធិបតេយ្យបាទសូមជួយបាទបាទសូមជម្រាបសួរបងប្អូនទាំងអស់បាទសូមជម្រាបសួរពីតំបន់រដ្ឋធានី Washington បាទមកសំណាក់ទទួលជាខាងរដ្ឋបាលអាមេរិកនេះបាននេះថាអនុម័តច្បាប់នេះចេញមកយើងមានសេចក្តីសប្បាយរីករាយដោយសារនេះថារដ្ឋាភិបាលថាសព្វថ្ងៃមើលមិនឃើញថាខ្លួនឯងរំលោភលទ្ធិប្រជាធិបតេយ្យហើយការគោរពសិទ្ធិមនុស្សប៉ុន្តែយើងនៅបរទេសយើងឃើញច្បាស់ដូចជាពួករដ្ឋបាលអាមេរិកបានឃើញច្បាស់ហើយគេឃើញចំណុចខ្លាំងនៃថាខ្មែរយើងរំលោភសិទ្ធិមនុស្សច្រើន
ដែលយើងខំប្រឹងប្រែងនឹងយើងចង់បានលទ្ធិជាតិតីការគោរពសិទ្ធិមនុស្សពីព្រោះយើងគិតថាទៅថ្ងៃមុខធ្វើឲ្យប្រទេសយើងជឿនលឿនទៅដូចគេដូចឯងមិនមែនដើរថយក្រោយយើងត្រូវចាំថានេះថាកិច្ចប្រំប្រែងសន្តិភាពនៅទីក្រុងប៉ារីសនាំឲ្យយើងចប់សង្គ្រាមនៅដែលយើងមានចង្វាក់គ្នាជាមួយបាក់ផ្សេងផ្សេងហើយនាំឲ្យប្រទេសយើងនឹងមានការរស់ស៊ីជាមួយប្រទេសផ្សេងទៀតបានច្រើនដោយសារនេះហើយយើងចាប់ដើមគោរពសិទ្ធិមនុស្សហើយនឹងសិទ្ធិរិទ្ធិជាតិតៃតែឡើយនេះយើងដល់ថយក្រោយទៅវិញបាទបាទហើយចង់ដឹងដែរថាក្នុងការជំរុញនោះតើសមាគមរបស់លោកនិងប្រជាពលរដ្ឋខ្មែរអាមេរិកនៅក្នុងសហរដ្ឋអាមេរិកនេះបានជួបប្រជុំគ្នាប្រមាណលើកប្រមាណសាហើយបានរួមគ្នាប្រួយផ្ដើមជំរុញទៅសភាអាមេរិកឬមួយក៏ជំរុញទៅអ្នកតំណាងរាជសហរដ្ឋអាមេរិកឲ្យគាត់នឹងយកចិត្តទុកដាក់ទៅលើប្រទេសកម្ពុជាហើយរហូតដល់រៀបចំស្នើច្បាប់នេះឡើងយ៉ាងម៉េចនោះតើលោកអាចរៀបរាប់ពីសកម្មភាពខ្លះខ្លះត្រួសត្រាសពីបញ្ហានេះបាទទេបាទបាទឥឡូវនេះយើងមិនសូវដែរឃើញទេនេះគេឃើញសមាគមស៊ីវិលជាច្រើននៅសហរដ្ឋអាមេរិកហើយនៅកាណាដាអូស្ត្រាលីផងដែររួមគ្នានេះដើម្បីទាមទារឲ្យមានប្រតិទិនដីហើយការគ្រប់គ្រងមនុស្សសម័យត្រឹមត្រូវពីព្រោះយើងយល់ថាយើងក្នុងក្រៅនេះមានសេរីភាពបបោដើម្បីជួយនិយាយស្ដីដោយមិនភ័យខ្លាចរដ្ឋរដ្ឋាភិបាលដែលកំពុងតែសើយើងមើលទៅគៀបសង្កត់ប្រជាជននៅស្រុកខ្មែរយើងមិនអោយនេះថាមានសេរីភាពនិយាយនៅពេលណាគេពួកនោះតវ៉ាពីរឿងអ្វីមួយអ្វីមួយគេតែងតែចោទថាអ្នកនឹងបំផុសបំផុលឲ្យអត់មានស្ថិរភាពនៅក្នុងប្រទេសហើយចាប់ពួកអ្នកគុកយើងឃើញស្រាប់ហើយនេះថាជាការហៅមនុស្សតាមវងកងវងដល់រាប់រយនាក់ទៅចូលតុលាការដើម្បីកាត់ទោសហើយនៅក្រៅនេះឥឡូវមានសមាគមស៊ីវិលច្រើនជើងសហការជាមួយគ្នានេះថាដល់18ទៅជា20សមាគមអានោះជាមិនតាមធម្មតាទេយើងធ្វើជាការធ្វើញាត់ធ្វើសម្បត្តិធ្វើអីទៅរដ្ឋាភិបាលប្រតិភិរដ្ឋមន្ត្រីអមេរិកដើម្បីប្រាប់គេឲ្យដឹងពីរឿងស្ថានភាពលទ្ធិជាតិហាងការគ្រប់វិធីមនុស្សនៅស្រុកខ្មែរតែពេលទៅគេជ្រាបគេដឹងមិនត្រឹមតែក្រុមយើងទេមានក្រុមផ្សេងៗទៀតនេះថាដែលក្រុមរកជាមាសហើយនឹងក្រុមអស់ដែលថាយើងនៅក្រៅបានធ្វើជំរុញទៅតាក់ទងនឹងរដ្ឋមន្ត្រីអមេរិកហើយនឹងតំណាងរាស្ត្រអមេរិកដើម្បីគេជួយចេញច្បាប់នឹងពួកយើងយល់ថាតែទីជាតតៃការគ្រប់ស្ទីមនោះមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងប្រទេសខ្មែរបាទអរគុណលោកយកគំតឹងដែលបានរៀបរាប់ត្រួសត្រាសអំពីសកម្មភាពក្នុងការចាប់ផ្ដើមឲ្យមានច្បាប់នេះឡើងស្នាក់សេចក្ដីសារច្បាប់នេះឡើងហើយខ្ញុំចង់ផ្ដល់ឱកាសជូនដល់លោកមាសជាវិញបាទលោកមាសជាគឺជាមន្ត្រីសំខាន់មួយរូបនៃគណៈបក្សសង្គ្រោះជាតិបាទលោកមាសជាតើលោកមានសកម្មភាពអ្វីខ្លះក្នុងការដឹកនាំប្រជាពលរដ្ឋសកម្មជននៅក្នុងសហរដ្ឋអាមេរិកឬមួយក៏នៅតំបន់ផ្សេងផ្សេងទៀតដើម្បីឲ្យចេញជារូបរាងកកើតឲ្យចេញជារូបរាងនៅសេចក្ដីស្នើច្បាប់ស្ដីពីប្រជាធិបតេយ្យឆ្នាំ2021នេះឡើងនេះបាទសាជាថ្មីខ្ញុំសូមថ្លែងអំណរគុណដល់អាស៊ីសេរីហើយសូមក្រាបថ្វាយបង្គំដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជួយបងប្អូនជំនុំជាតិជាទីគោរពបាទកន្លងមកនៅក្នុងសកម្មភាពរបស់គណៈបកក្រោយពេលគេរំលាយគណៈបកយើងរក្សាជំហរយើងរក្សាអហិង្សាប៉ុន្តែយើងសកម្មយើងសកម្មនឹងគឺថាទី1យើងបានបោះដៃទៅប្រជាពលរដ្ឋខ្មែរអមេរិកនៅក្នុងរដ្ឋនានាហើយបន្តមកយើងស្វែងយល់អំពីអង្គការនានានៅក្នុងសហរដ្ឋអាមេរិកដែលមានបំណងជួយទៅដល់នៃការគោរពសិទ្ធិមនុស្សនៃលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរដោយសមាគមលោកតឹងដែលគាត់នៅ Washington DC យើងក៏ធ្លាប់បានចូលរួមជាពិសេសនៅក្នុងការរំលឹកខួបនៃសិទ្ធិសញ្ញានៃការឈប់បាញ់គ្នានៅទីក្រុងប៉ារីសអីគឺថាយើងបានចូលរួមជាមួយគាត់ញឹកញាប់ហើយបន្ទាប់មកយើងក៏បានធ្វើសេចក្តីពង្រៀងជាសហប្រតិបត្តិការរវាងខ្មែរអាមេរិកទាំងអស់ហើយនិងខ្មែរនៅក្នុងពិភពលោកអំពី
ទង្វើខុសនៃសន្ធិសញ្ញាទីក្រុងប៉ារីសហើយយើងស្នើតាមអ្វីដែលខុសហ្នឹងគឺយើងផ្ដោតអារម្មណ៍ទៅលើសិទ្ធិនៃការរស់រានមានជីវិតនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាយើងសហប្រតិបត្តិការគ្នាហើយយើងសរសេរជាសំណើដូច្នេះនៅក្នុងនៃតែសំណួររបស់លោកនេះមិនមែនជាគណៈបកទាំងស្រុងទេហើយយើងគ្រាន់តែជាមនុស្សម្នាក់ដែលរួមចំណែកជាមួយអង្គការក្រៅរដ្ឋាភិបាលនានាដើម្បីយើងសម្ដែងមតិទៅតំណាងរាស្ត្រទៅរដ្ឋាភិបាលសហរដ្ឋអាមេរិកឲ្យគេជ្រាបអំពីភាពលំបាកវេទនារបស់ប្រជាពលរដ្ឋកាប់ទៅ HR How Resolution 4686នេះមិនមែនជារឿងអីចម្លែកទេតែជារឿងចម្លងចេញពី Resolution ចាស់ចាស់ពីមុនមកហើយបើសិនជាយើងមើលចរិតនៃ HR 4686នេះគឺថាសេចក្តីផ្ដើមហ្នឹងខែកក្កដាថ្ងៃទី26ហើយបានដាក់ទៅសភាពេញអង្គខែ7 28 2ថ្ងៃហើយបន្ទាប់មកបានជ្រើសនៃការសភាពិភាក្សាសិក្សាលំអិតខ្ញុំសូមជម្រាបថាសហរដ្ឋអាមេរិកមុននឹងការសិក្សាលំអិតគេមានស្ថាប័នគេត្រឹមត្រូវក្នុងការសម្រេចដាក់ពីនៃនៅប្រទេសទាំងឡាយនៅក្នុងពិភពលោកនេះហើយក៏មិនមែនជារឿងចម្លែករបស់យើងដែរយើងក៏រៀនសូត្រពីប្រទេសដទៃដែលសហរដ្ឋអាមេរិកបានដាក់គំនាបនឹងដូចជាប្រទេសអរ៉ង់ថ្មីថ្មីនេះអីគឺយើងបានសិក្សាអំពីការដាក់គំនាបនឹងគឺគេផ្អែកទៅលើនិយាយចំសិទ្ធិនៃការរស់រាននៃមានជីវិតនៅក្នុងប្រទេសស្របទៅតាមរដ្ឋធម្មនុញ្ញនៃប្រទេសនោះបាទអញ្ចឹងគិតថាអ្វីដែលយើងជាការប្រមូលមហាជននៅក្នុងសហរដ្ឋអាមេរិកនៅក្នុងប្រទេសនានាក៏យើងបានប្រមូលផ្ដុំដែរយើងចងក្រងជារចនាសម្ព័ន្ធភាពទំនាក់ទំនងដោយសារបច្ចុប្បន្នភាពនេះភាពទំនាក់ទំនងនៃប្រស្រ័យការទាក់ទងគ្នាពីប្រទេសមួយទៅប្រទេសមួយងាយស្រួលយើងធ្វើតាម Zoom ធ្វើតាម Skype ringtone អីចឹងទៅយើងទៅជែកគ្នាដោយក្រុមលោកសមាគមលោកតឹងយ៉ាបគាត់ប្រជុំរៀងរាល់អាទិត្យអីចឹងទៅយើងជាអតីតគណៈបកសង្គ្រោះជាតិហ្នឹងយើងបានចូលរួមស្ដាប់ស្វែងយល់តើចំណុចលៃណាដែលវាអាចចំណេញទៅដល់សិទ្ធិមនុស្សនៃប្រជាធិបតេយ្យលោកបាទហ្នឹងនេះជាការប្រមូលដុំបាទបាទអរគុណលោកមេជាដែលបានអធិប្បាយខ្លះៗអំពីសកម្មភាពចូលរួមនិងជំរុញឲ្យមានសេចក្តីស្នើច្បាប់ស្ដីអំពី HR 4686ដែលមានគោលដៅផ្ដោតទៅលើបញ្ហាការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទលោកលានកញ្ញាជាទីមេត្រីនៅក្នុងកិច្ចពិភាក្សានៅក្នុងនីតិវិទ្យាអ្នកស្ដាប់នៅក្នុងពេលនេះបើសិនជាលោកលានមានចម្ងល់មានយោបល់ឬមួយក៏ចង់ដាក់សំណួរទៅវាគ្មិនរបស់យើងពាក់ព័ន្ធនឹងការអនុម័តច្បាប់ដាក់ទណ្ឌកម្មលើរបបលើមន្ត្រីរបបលោកហ៊ុនសែននៅពេលនេះសូមលោកលានដាក់លេខទូរស័ព្ទនៅតាមខ្ទង់ខមមិនរបស់ការផ្សាយរបស់អសិស័យតាម YouTube និង Facebook នៅពេលនេះយើងខ្ញុំនឹងស្រង់លេខទូរស័ព្ទនិងឈ្មោះអស់លោកលានដើម្បីហៅត្រឡប់ទៅលោកអ្នកហៅត្រឡប់ទៅលោកនាងវិញដើម្បីចូលរួមផ្ដល់ជាសំណួរនិងចូលរួមជាមតិយោបល់ពាក់ព័ន្ធនឹងបញ្ហានេះខ្ញុំសូមត្រឡប់ទៅលោកយប់កំទឹងវិញម្ដងទៀតលោកមីជាបានលើកហើយថាសេចក្តីស្នើច្បាប់HR 4686នេះវាមិនមែនអីថ្មីណាស់ណាទេកន្លងមកហ្នឹងក៏មានការស្នើច្បាប់ខ្លះដែរតាក់ទងនឹងដូចជាសេចក្តីស្នើច្បាប់ HR 526ជាដើមក៏ប៉ុន្តែការស្នើច្បាប់នៅពេលនោះដូចជាមានត្រូវការរយៈពេលយូរហើយក្រោយមកនឹងគឺថាជាប់គាំងឆ្លងផុតកងពន្ធទី1ដូចឆ្លងកាត់ការអនុម័តការសេចក្តីយល់ព្រមនៅក្នុងព្រឹទ្ធរដ្ឋសភានោះមកជាប់គាំងនៅត្រឹមព្រឹទ្ធសភាជាដើមក៏ប៉ុន្តែសេចក្តីស្នើច្បាប់លើកនេះដែលលោកមីជាថាមានស្ថានស្តីងគ្នានេះដែរនេះគឺ HR 4686នេះមានភាពលះជាងបណ្ដាសេចក្តីស្នើច្បាប់មុនដូចជាប្រើពេលប្រហែលជា2ខែប៉ុណ្ណឹងទេហើយអ្នកដែលលើកដៃអនុម័តទៅលើសេចក្តីស្នើច្បាប់នេះនៅរដ្ឋសភាហ្នឹងគឺថាមានចំនួនច្រើនលើសលប់មែនទែនបាទលោកចកំតឹងតើលោកយល់ច្បាស់ថាច្បាប់នៅពេលនេះនឹងមានការរៀបចំការស្នើសុំការចងក្រងជាបណ្ដាញរបស់ពលរដ្ឋខ្មែរវាមានភាពរឹងមាំយ៉ាងណាខ្លះខុសពីលើកមុនយ៉ាងណាខ្លះដែលនាំឲ្យច្បាប់នេះវាអនុវត្តទៅលឿននោះបាទហើយឬមួយក៏វាជាវាយោងទៅលើព្រឹត្តិការណ៍នៅក្នុងប្រទេសកម្ពុជាវាដល់ដំណាក់កាលទុំជួរណាស់ទៅហើយពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនោះបាទសូមចេញបាទនេះហាចំពោះខ្ញុំឃើញថានេះហាជាកាលច្បាប់ខ្លះទៅតាមកលិទ្ធិសាស្ត្រដោយលោកថាអញ្ចឹងនេះហា
ជាការកលិតសាសដល់អនុស្សរខ្មែរយើងវាចេះតែតាមតឹងឡើងតាមតឹងឡើងដោយទម្លាយគណៈបកមួយយ៉ាងធំចេញទៅហើយយកកៅអីគេទាំងអស់យកទៅបាទយកទៅប្រើហើយមិនឲ្យមន្ត្រីគណៈបកប្រឆាំងពំច្រើនរូបទៀតមិនឲ្យទៅចូលរួមក្នុងការបោះឆ្នោតអីអានឹងជាការមួយរំលោភយ៉ាងខ្លាំងហើយមួយទៀតដូចថាដល់ពេលមានគណៈបកតែមួយយ៉ាងទៅធ្វើឲ្យគណៈបកហ្នឹងធ្វើច្បាប់អ្វីដូចថាអត់មានន័យថាគណៈបកប្រឆាំងទប់ដល់ពេលទៅក៏ច្បាប់មិនចេះតែធ្វើលឿនទៅវាខុសណាស់ខុសឡើងដូចថាវាតាំងមកដើម្បីញ៉ារត់ទៅលើសមាគមស៊ីវិលនៅក្នុងប្រទេសរត់ទៅគណៈបកប្រឆាំងដល់ពេលចន្លោះយ៉ាងទៅមានគណៈបកទុយតាចយកទៅតបគុំប្រសំដើម្បីធ្វើជំនាញថាមានគណៈបច្ឆ្នាដែរដើម្បីបោះឆ្នោតតំពិននេះអានឹងជាឆាតអខោនតែពេលឃើញគេមើលពីក្រៅទៅគេឃើញនៃឆាតអខោនដែលកំពុងតែធ្វើហ្នឹងបានពួកអាមេរិកគេថានេះតែច្រើនគ្នាគេប្រឹងប្រែងដាក់សង្កេតគិតសង្កត់ហ្នឹងហើយយើងចាំថានេះថាលើកមុននៅក្នុងប្រសិទ្ធិច្បាប់នេះមិនបានអនុម័តមែនប៉ុន្តែលើកនេះយើងមិនដឹងតែពីព្រោះប្រសិទ្ធិថ្មីហើយទីណាត់ថ្មីហើយមួយទៀតដល់ដកខនសាទៅចូលរួមជាមួយចិនដែលអាមេរិកមិនសូវសប្បាយចិត្តផងវាអាចធ្វើអាដំណាក់កាលនោះថាមកដល់ហើយបាទតែពេលមកដល់នោះវាអាចប៉ះពាល់ទៅលើរដ្ឋមន្ត្រីមួយចំនួនហើយក្រុមហ៊ុននៅសុខាភិបាលមួយចំនួនដែលគេអាចដាក់ទ្រនកម្មដោយសារនេះច្បាប់នេះបាទបាទអរគុណចំណុចមួយទៀតខ្ញុំចង់ងាកទៅលោកវិជាវិញម្ដងតើលោកយល់ឃើញពីខុសផ្លាច់ឬនេះវាខុសពីផ្លាច់ពីលោកជាកំតឹងចាំមិនដែរពាក់ព័ន្ធនឹងការដូចថាលើកនេះមានការបញ្ញាបញ្ញាក្នុងការអនុវត្តក្នុងការជំរុញឲ្យច្បាប់ស្នើឡើងនេះមានភាពរស់រវើកហើយមានការចាប់រំខ្លាំងណាស់បាទបាទសូមអរគុណលោកសេចក្ដីបណ្ឌិតនេះជាគំនិតដែលខ្ញុំតាមដានផ្ទាល់នៃព័ត៌មានយើងបើសិនយើងមើលឲ្យចំទៅវាតកតងនឹងនយោបាយភូមិសាស្ត្រនៃអាស៊ីអាគ្នេយ៍យើងដូចជានៅក្នុងឆ្នាំនេះកន្លងទៅអ្នកស្រី Wendy Sherman ដែលគាត់ជាអនុរដ្ឋមន្ត្រីក្រសួងការបរទេសបានទៅដល់សហរដ្ឋអាមេរិកបានធ្វើសេចក្តីណែនាំទៅដល់សហរដ្ឋអាមេរិកទៅដល់ពីអាមេរិកទៅកម្ពុជាទៅជួបជាមួយនាយករដ្ឋមន្ត្រីហ្នឹងគឺថាផ្ដោតទៅលើសិទ្ធិមនុស្សនិងប្រជាធិបតេយ្យអាមេរិកបាននិយាយចំថាអាមេរិកបានចំណាយប្រាក់ច្រើនពាន់លានដុល្លារហើយជួយស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យសម្រាប់រដ្ឋាភិបាលកម្ពុជាយើងតាំងពីក្រោយពីបោះឆ្នោតឆ្នាំ1993មកអានឹងជាចំណុចមួយហើយជាចំណុចទី2ដែលយើងបើសិនយើងនយោបាយភូមិសាស្ត្រវិញយើងគិតថាពិភពលោកនេះអាមេរិកកំពុងតែដកដៃចេញអំពីអាហ្គានីស្ថានអញ្ចឹងអាមេរិកមានធនធានពេលវេលាច្រើនសម្រាប់ពីនិតវិច័យទៅលើប្រទេសមួយចំនួនដូចជាប្រទេសកម្ពុជាដែលអាមេរិកធ្លាប់ចុះហត្ថលេខានៅក្នុងសន្ធិទីក្រុងប៉ារីសហ្នឹងយកមកពីនិតសារដើមឡើងវិញអានឹងចំណុចដែលខ្ញុំមើលឃើញហើយចំណុចត្រង់នេះហើយទន្ទឹមខ្ញុំឯកភាពជាមួយលោកតឹងគាត់ថាកាឡាទិសៈនេះសហរដ្ឋអាមេរិកបានបណ្ដេតបណ្ដោយឲ្យកម្ពុជានឹងរំលោភសិទ្ធិមនុស្សហ្នឹងច្រើនហើយមិនមែនថាមិនដឹងទេគេដឹងប៉ុន្តែគឺថាសហរដ្ឋអាមេរិកនេះដើម្បីកែប្រែមនុស្សម្នាក់ដែលទៅទទួលលទ្ធិប្រជាធិបតេយ្យថ្មីត្រូវចំណាយពេលវេលាយូរអញ្ចឹងអាមេរិកគិតថាពេលវេលានេះជាពេលវេលាសមស្របមួយដើម្បីជំរាបជូនដល់រដ្ឋាភិបាលកម្ពុជាដើម្បីឲ្យពិនិត្យសារដើមឡើងវិញអ្វីដែលខ្លួនបានចុះហត្ថលេខានៅក្នុងទីក្រុងប៉ារីសហ្នឹងអ្វីដែលខ្លួនបានរំលោភអញ្ចឹងខ្ញុំគិតថាពេលវេលានេះជាពេលវេលាសមស្របហើយខ្ញុំមានជំនឿសូត្រធិញយំថាសាររដ្ឋអាមេរិកនេះនឹងសម្រេចអនុម័តច្បាប់នឹងហើយបើគ្មានការកែប្រែអីអំពីរាជរដ្ឋាភិបាលកម្ពុជាចរិតនៃការដឹកនាំបច្ចុប្បន្ននេះអញ្ចឹងខ្ញុំគិតថាសាររដ្ឋអាមេរិកគឺថាដើរទៅឈានទៅរកការសម្រេចនៅ HR 4686នឹងហើយបើសិនជាកម្ពុជាអត់មានការកំណត់ការទូតអ្វីមួយជំរាបជូនដល់សហរដ្ឋអាមេរិកនៅក្នុងពេលឆាប់ៗខាងមុខនេះបាទខ្ញុំគិតថាក្រោយពេលអនុម័តខែកញ្ញាថ្ងៃទី28 2026កន្លងថ្មីៗនេះប្រហែល180ថ្ងៃច្បាប់នឹងអាចទៅដល់ប្រធានាធិបតីចុះលេខាបើសិនតែគ្មានការចរចាតវ៉ាគ្នាកំណត់ការទូតណាមួយបាទបាទអរគុណលោកមេជាស
តិចទៀតនេះយើងនឹងជជែកអំពីបញ្ហាសារៈប្រយោជន៍នៃច្បាប់ HR 4686នេះវាមានសពលភាពយ៉ាងមិនខ្លះហើយនឹងមានឥទ្ធិពលយ៉ាងមិនខ្លះទៅលើរបបលោកហ៊ុនសែននោះរឿងការរំលោភប្រជាធិបតេយ្យនិងការធ្លាក់ចុះនៃការគោរពសិទ្ធិមនុស្សនៅប្រទេសកម្ពុជានេះហាក់ដូចជាคล้ายទៅជាបញ្ហារួមរបបរវាងមនុស្សទូទៅទៅហើយមិនថាតែគណៈបកនយោបាយជាអ្នករងគ្រោះផ្ទាល់ប្រជាពលរដ្ឋខ្មែរជាអ្នកនៅក្នុងប្រទេសជាអ្នករងគ្រោះផ្ទាល់នោះទេសូម្បីតែអង្គការសង្គមស៊ីវិលប្រជាពលរដ្ឋនៅក្រៅប្រទេសក៏មានការឈឺឆ្អាលចំពោះបញ្ហានេះផងដែរហើយលើសពីនេះទៀតនេះគឺថាសហគមន៍អន្តរជាតិជាពិសេសប្រទេសដែលប្រកាន់ប្រជាធិបតេយ្យនេះកំពុងតែឃ្លាំមើលបញ្ហានេះយ៉ាងដិតដល់ដូចជានៅពេលនេះជាសក្ខីកម្មជាសក្ខីភាពស្រាប់ពួកគាត់បានជួយជ្រោមជ្រែងលើកឡើងឲ្យបានលើកបំផុតនៅសេចក្តីស្នើច្បាប់ពាក់ព័ន្ធនឹងការលើកស្ទួយនិងសង្គ្រោះឡើងវិញនៃការគ្រប់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាបាទឥឡូវនេះមុននឹងជួនដល់វិលក្មិនទាំងពីរជជែកអំពីសារៈប្រយោជន៍នៃច្បាប់នេះមានសពលភាពនិងមានប្រសិទ្ធភាពយ៉ាងណានោះសូមផ្តល់ឱកាសជូនទៅដល់លោកអ្នកស្ដាប់មិត្តអសិស្រ័យនៅក្នុងរទេះនេះមួយរូបសិនគឺលោកនៅបាត់ដំបងតែលោកសូមមិនបញ្ចេញឈ្មោះទេបាទសូមលោកដាក់បើបានលើកហើយសូមដាក់ជាសំណួរឬមួយក៏មានមតិយោបល់ໄວ້សូមជួយដល់សង្ខេបតែម្ដងបាទជំរាបហៅឡូបាទបាទជំរាបសួរបាទហៅឡូបាទបាទជំរាបសួរបាទបាទខ្ញុំមានមតិយោបល់មួយហើយនឹងសំណួរពីរបាទហើយខ្ញុំជាអំបងខ្ញុំសូមគោរពលោកវិទ្យុអសីសេរីហើយសូមវាគ្មិនសូមគោរពលោកវាគ្មិនទាំងពីរជំរាបសួរពីទី1ខ្ញុំមានបាទខ្ញុំមានគំនិតនិងទស្សនៈថារហូតមកដល់ពេលនេះគណៈបកសង្គ្រោះជាតិអត់មានខុសអីទេគឺអត់មានក្បត់ជាតិអត់អីទេគឺខ្ញុំហ៊ានថាអញ្ចឹងដោយយោងទៅលើតឡាកាអត់បានកាត់ទោសលោកកើខាបាទបាទហ្នឹងទី1បាទទី2ខ្ញុំឃើញច្បាប់ហ្នឹងរដ្ឋសភាហ្នឹងរដ្ឋសភាហ្នឹងគឺថាធ្វើរួចហើយនៅព្រឹទ្ធសភាមិនតាន់ធ្វើទេឧបមាថាព្រឹទ្ធសភាហ្នឹងធ្វើរួចហើយឆ្លងទៅដល់ប្រធានាធិបតីតើបើសិនជាប្រធានាធិបតីមិនចុះហត្ថលេខាទេតើច្បាប់ហ្នឹងទៅជាយ៉ាងម៉េចទៅវិញតើយើងគិតមានវិធីដំណោះស្រាយយ៉ាងណាបាទយ៉ាងបាទមានតែប៉ុណ្ណឹងបាទសូមអរគុណបាទសូមអរគុណច្រើនលោកដែលស្ដាប់ពីខេត្តបាត់ដំបងដែលមានសំណួរជុំវិញបញ្ហានេះនៅពេលបន្តិចទៀតតកតូននឹងសម្រួលនេះដែរនៅពេលបន្តិចទៀតនេះយើងនឹងអញ្ជើញអ្នកវិភាគបញ្ហាសង្គមមកវិភាគអំពីការបន្តឃ្លាំមើលនឹងការប្រសិទ្ធការដំណើរការបន្តទៀតនៃសេចក្តីស្នើច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យឆ្នាំ2021នេះនៅក្នុងដំណាក់កាលផ្លាស់សភានិងដំណាក់កាលនៅក្នុងដៃប្រធានាធិបតីសហរដ្ឋអាមេរិកតើនឹងចេញផុតឬក៏មិនផុតហើយមានឧបសគ្គអ្វីខ្លះសូមលោកនាងរងចាំស្ដាប់ការវិភាគអំពីបញ្ហានេះបន្តទៀតនៅក្រោយនីតិវិទ្យាអ្នកស្ដាប់របស់វិទ្យុអសីស្រីក៏ប៉ុន្តែនៅពេលនេះចង់ជូនសំណួររបស់លោកមកពីខាងខេត្តបាត់ដំបងទៅលោកមាសជាដំបងគេដោយសារតែកលបៈសង្គ្រោះជាតិដែលជាអ្នករងគ្រោះផ្ទាល់តែម្ដងនៅក្នុងរឿងរ៉ាវនៃការរំលោភបំពានផ្នែកច្បាប់និងនយោបាយនេះសូមមានការឆ្លើយតបដល់សង្ខេបបាទសូមចេញបាទសំណួរល្អលោកពីបាត់ដំបងបាទនៅក្នុងសហរដ្ឋអាមេរិកនេះជាប្រទេសប្រជាធិបតេយ្យកិច្ចការសម្រេចទាំងអស់គឺសម្រេចទៅលើគេហៅថាសុភវិនិច្ឆ័យគឺសម្រេចនៅជុំវិធានបទទាំងអស់បើសិនជាប្រធានាធិបតីអត់សញ្ញាប្រធានាធិបតីពីអង់គ្លេសហៅ veto អាចមិនសញ្ញាប្រធានាធិបតីអញ្ចឹងអានឹងត្រូវសារឡើងវិញអានឹងត្រូវសារឡើងវិញច្បាប់នឹងបានន័យថាទៅតំណាងរាស្ត្រទៅព្រឹទ្ធសភាសារដំណឹងបញ្ជូនសារជាថ្មីសារថ្មីហើយបន្តមកប្រធានាធិបតីមានគណៈកម្មាធិការគេហៅ cabinet របស់គាត់នឹងជុំវិញនៅក្នុងពិភពលោកជាពិសេសនៅអាស៊ីនៅកម្ពុជាយើងនឹងហៅមកពិគ្រោះពិចារណាគ្នានឹងឆ្លើយទៅវិញបាទអានេះគឺនៅសារដើមឡើងវិញគ្មានអ្វីថានៅនឹងស្កល់ទេនៅសហរដ្ឋអាមេរិកនេះច្បាប់អាចកែប្រែបានយោងតាមកលតិសាអញ្ចឹងបានន័យថាបើសិន president អាចមានសិទ្ធិ veto អាចមានសិទ្ធិបដិសេធនៅក្នុងការមិនសញ្ញាច្បាប់នឹងទៅវិលទៅសភាទៅតំណាងរាស្ត្រនឹងវិញបាទអរគុណអញ្ចឹងបើទោះបីជានៅក្នុងដំណាក់កាលនៅក្នុងដៃប្រសិទ្ធិឬមួយក៏នៅក្នុងដៃប្រធានាធិបតីយ៉ាងណាក៏ដោយចុះមិនបានសម្រេចក៏ដោយចុះប៉ុន្តែច្បាប់នេះមិនបោះចោលទេនឹងបន្តរហូតតទៅមុខទៀតរហូតដល់មានការសម្រេចជាផ្លូវការមិនចឹងណាលោកមេជាបាទបាទបាទដូចនីតិវិធីនៃច្បាប់រដ្ឋបាលដូចនឹងតុលាការដែរបើសិនជា
តឡាការកាត់ក្តីមិនយុត្តិធម៌យើងអាចអភិលយើងអាចអភិលនៅក្នុងសភាដូចគ្នាអញ្ចឹងដែរបាទបាទអរគុណច្រើនឥឡូវសូមជូនទៅដល់លោកយកកំទឹងវិញតើពាក់ព័ន្ធនឹងបញ្ហានេះតើលោកមានច្បល់ដល់ខ្លីទេហើយភ្ជាប់នឹងតែមកចង់ឲ្យលោករៀបរាប់ថាតើសេចក្តីស្នើច្បាប់នេះនឹងមានសារៈប្រយោជន៍បែបណាចំពោះប្រជាពលរដ្ឋកម្ពុជាដែលកំពុងតែជួបបញ្ហានៅពេលនេះបាទសូមចេញបាទបាទមិនបងមកខ្ញុំមកពីបាត់ដំបងដែរបាទខ្ញុំនៅសំបាត់ដំបងបាទខ្ញុំកណ្ដាលថានេះទីមួយយើងចង់យ៉ាងថានេះថាដោយសារប្រទេសខ្មែរយើងរំលោភសិទ្ធិមនុស្សបាទសិទ្ធិតែយើងធ្វើឲ្យយើងខាតច្រើនដោយសារនេះថាពេលអង្គការវិឆ្លោះចំលោះសេដ្ឋកិច្ចជាមួយចិនគេយកតរងចាក់យកអីផ្សេងទៀតចេញពីប្រទេសចិនទៅប្រទេសផ្សេងផ្សេងទៀតបើសិនជាប្រទេសខ្មែរយើងអាចរំលោភសិទ្ធិមនុស្សហើយគ្រប់សិទ្ធិអមេរិករំលោភសិទ្ធិមនុស្សទេយើងមកទៅបានចំណេញច្រើនប៉ុន្តែសព្វណៃថាប្រទេសខ្មែរយើងដើរប្រខុសពីរឿងច្បាប់នោះបើសិនជាប្រសិទ្ធភាពមិនដើរមិនអនុម័តបើប្រធានតែមិនអនុម័តអានឹងវាមិនអាចទៅជាផ្លូវការបានទេក៏ប៉ុន្តែអាមេរិកគេមានច្បាប់ផ្សេងៗទៀតដែលអាចគៀបសង្កត់ទៅប្រទេសខ្មែរផងដែរហើយយើងមានអឡរិយមានអបខច្រើនណាស់មិនត្រឹមតែច្បាប់នឹងមួយច្បាប់នឹងថ្មីនឹងបើសិនជាអនុម័តបានយើងអាចធ្វើជាអបខមួយប៉ុន្តែយើងមានអបខច្រើនផ្សេងទៀតដែលយើងអាចតវ៉ាដើម្បីស្នើលទ្ធិជាតិទៅតាមសន្តិវិធីមួយវិញពួកសមាគមស៊ីវិលរបស់យើងភាគច្រើនចង់បានតស៊ូមតិដើម្បីស្ដារតាមសន្តិវិធីយើងមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយើងអាចប្រើហ្នឹងពីព្រោះប្រទេសខ្មែរយើងបានចុះសច្ចៈបានជាមួយច្បាប់ហ្នឹងហើយមានច្បាប់អន្តរជាតិផ្សេងៗទៀតដែលថាប្រទេសខ្មែរយើងបានចុះសច្ចៈបានដូចជាកិច្ចការសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិពលរដ្ឋហើយសិទ្ធិនយោបាយហើយខ្មែរយើងក៏ទទួលស្គាល់សេចក្តីប្រកាសជាសកលស្ដីអំពីសិទ្ធិមនុស្សផងដែរហើយមាន Magnitsky Act ដែលមានការបានកើតពួកកាណាដាកើតហើយអូស្ត្រាលីហើយនិងពួកអឺរ៉ុបអីផងបានមកកើតហើយរដ្ឋធម្មនុញ្ញខ្មែរផងដែរយើងអាចនិយាយថារដ្ឋាភិបាលយើងខុសរ៉ៃណាយើងទៀមទាក្រសួងផ្សេងផ្សេងទៀតឲ្យគេខោះឲ្យគេប្រទេសខ្មែរយើងដើរមកទៅរំលងតាមបតតក្រមមកវិញបាទបាទអរគុណឥឡូវនេះយើងមានសំណួរពីប្រិមរបស់យើងតាមបណ្ដាញសង្គមមកសួរថាតើច្បាប់ដែលតំណាងរាជសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មទៅលើរបបផ្ដាច់ការលោកហ៊ុនសែនហ្នឹងគឺអាចទប់ស្កាត់កុំឲ្យចិនកុម្មុយនីសយកប្រទេសកម្ពុជាធ្វើជាអាណានិគមនិយមនិងទប់ទល់កុំឲ្យចិនមានឥទ្ធិពលនៅលើដែនដីអាស៊ានឬមួយក៏យ៉ាងណាដែរទីបាទបាទតំបូងនេះសូមជូនដោយសង្ខេបទៅលោកមាសជាហើយនឹងក៏បន្តសូមលោកជប់គំទាំងបាទសូមជិះបាទសូមអរគុណបាទជាលក្ខណៈច្បាប់គូលយើងមើលច្បាប់គេនិយាយថា Cambodian Democracy Act of 2021គឺថាច្បាប់និយាយអំពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2021អញ្ចឹងច្បាប់នេះគេនិយាយសំដៅទៅលើកម្ពុជាកណៈកម្ពុជាវិលមកនៃការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យនៅកម្ពុជាវាត្រូវតែផ្អែកទៅលើសិទ្ធិសញ្ញាដែលខ្លួនបានចុះហត្ថលេខាកាលពីខែ10ថ្ងៃទី23 91នៅទីក្រុងប៉ារីសអញ្ចឹងច្បាប់នេះធានាអំពីពលរដ្ឋភាពនិងអធិបតេយ្យភាពនៃកម្ពុជាកាលពីទៅសហរដ្ឋអាមេរិកគ្មានសិទ្ធិលូកលាន់ទៅរឿងផ្ទៃក្នុងនយោបាយកម្ពុជាទេប៉ុន្តែបើសិនជារដ្ឋាភិបាលវិលមកការគោរពច្បាប់វិញគឺថាកម្ពុជាខ្លួនឯងនឹងអាចទទួលស្គាល់ថាខ្លួននៅរក្សាភាពអព្យាក្រឹតក្នុងការដឹកនាំប្រទេសអញ្ចឹងវាអាចអត្តពលចិននឹងអាចកាត់បន្ថយខ្ញុំមិននិយាយនេះមិនមែនមើលឃើញអនាគតថាយ៉ាងម៉េចទេប៉ុន្តែគឺថាបើសិនជាកម្ពុជាគោរពច្បាប់ប្រតតាមរដ្ឋធម្មនុញ្ញយើងគ្មានរឿងកម្ពុជាទទួលអត្តពលពីចិនដូចថ្ងៃនេះទេមូលហេតុដែលកម្ពុជាមិនគោរពច្បាប់នឹងហើយបានកម្ពុជាសម្រេចទៅអ្នកកាន់អំណាច
ដឹកនាំទៅតាមប្រទេសនិន្នាការនិយមនៃប្រទេសណាមួយដែលខ្លួនមានទំនាក់ទំនងស៊ីជម្រៅដូចកម្ពុជានិងចិនជានយោបាយប្រវត្តិសាស្ត្រយើងបើសិនយើងមើលឲ្យមែនទែនហ្នឹងតាំងពីជំនាន់អង្គរមកកម្ពុជានិងចិនអញ្ចឹងអារឿងការកាត់ផ្តាច់ទំនាក់ទំនងទាំងស្រុងនេះខ្ញុំជឿថាมันអាចកាត់ផ្តាច់ជាកម្ពុជាហ្នឹងចំណុចទី1ហើយទី2អារឿងនយោបាយរក្សាបូរណភាពទឹកដីអព្យាក្រឹតអីហ្នឹងខ្ញុំគិតថាបើសិនជារដ្ឋាភិបាលវិលមកនៃការគោរពនៃរដ្ឋធម្មនុញ្ញគោរពច្បាប់នៃប្រជាណាចក្រកម្ពុជាវាអត់មានរឿងអីនឹងអត់មានរឿងអីនឹងទេអញ្ចឹងខ្ញុំសង្ឃឹមថាច្បាប់នេះអាចជួយដាស់តឿនដល់ខាត់ដល់អ្នកដឹកនាំខ្មែរឲ្យវិលមកនៃទទួលស្គាល់នៃការគោរពអធិបតេយ្យភាពដោយមិនទទួលនៅអត្តពលពីចិនបាទបាទសូមអរគុណសូមជញ្ជួយលោកយកគំទាំងបាទតើវាមានអធិបុលឬមួយក៏អាចទប់ស្កាត់អំពីអធិបុលចិននៅកម្ពុជានេះបានទេបាទបាទខ្ញុំខ្ញុំសូមស្របជាមួយលោកជាមេសាទៅចំណាយនឹងនេះថាច្បាប់នេះនឹងជួយលើកស្ទួយលទ្ធិជនតៃហើយនឹងការគ្រប់សិទ្ធិមនុស្សខ្ញុំជឿជាក់ថាពេលណាប្រជាជនខ្មែរយើងមានសេរីភាពត្រឹមត្រូវមានលទ្ធិជនតៃត្រឹមត្រូវយើងអាចសម្រាប់ចិត្តទៅតាមបំណងរបស់ប្រជាជនយើងពីព្រោះសប្តាហ៍នេះរដ្ឋាភិបាលបានធ្វើអ្វីៗមួយដែលថាដោយប្រជាជនយើងមិនបាននិយាយស្របដូចជាមិនបានពិភាក្សាឲ្យបានត្រឹមត្រូវឲ្យបានដូចស្ទេមតេពីប្រជាជនឬមួយក៏អង្គសមាគមស៊ីវិលផ្សេងៗទៀតឡាដូចជាតំបន់ព្រៃកោនអញ្ចឹងដល់ពេលគាត់អមមានអធិបតេយ្យរបស់ត្រឹមត្រូវរំលោភសិទ្ធិមនុស្សគៀបសង្កត់គេទៅគាត់អនុម័តអីផ្សេងៗទៀតដោយតែខ្លួនឯងតែពេលទៅអាកន្លែងខ្លះយើងអាចបាត់បង់ប្រទេសទាំងស្រុងក៏តែមានបានយកមកនិយាយអីវិញ្ញាបនបានត្រឹមឲ្យតាមសាធារណរដ្ឋអធិជនយើងដើមក៏ធ្វើស្ងាត់ស្ងាត់ដូចជាតំបន់ត្រីកោណច្រើនលោកយកគំទាំងដោយសារតែពេលវេលាយើងខ្លីណាស់ទៅហើយឥឡូវសូមទៅលោកមានជាតិមួយម៉ាត់ខ្លីទេតើអធិពលនៃច្បាប់នេះមានអធិពលច្បាប់នេះនឹងមានអធិពលយ៉ាងណាដែរទេដែលធ្វើឲ្យលោកហ៊ុនសែនអាចគ្រប់ឬមួយក៏កែប្រែស្ថានភាពកម្ពុជាពីដូចពីបច្ចុប្បន្ននេះបាទសង្ឃឹមថាច្បាប់នឹងចោះទៅលេខាដោយប្រធានាធិបតីសហរដ្ឋអាមេរិកពេលចោះហត្ថលេខាហើយច្បាប់នឹងដាក់គំនាបទៅលើរដ្ឋាភិបាលដែលមិនគោរពនៅរដ្ឋធម្មនុញ្ញរបស់ខ្លួននិងរំលោភដល់សិទ្ធិមនុស្សខ្ញុំគិតថារដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននឹងមានការកែប្រែ